លោកស្រីជុនជាទីមេត្រីបន្តពីបានជួបពិភាក្សាគ្នារវាងមេដឹកនាំកាណាដានិងសហរដ្ឋអាមេរិកនៅក្នុងសប្តាហ៍នេះការិយាល័យនាយករដ្ឋមន្ត្រីកាណាដាបានឲ្យដឹងថាកាណាដានឹងតែងប្រព័ន្ធការពារដែនអាកាសពីសហរដ្ឋអាមេរិកដើម្បីផ្តល់ទៅឲ្យអ៊ុយក្រែនការិយាល័យនាយករដ្ឋមន្ត្រីកាណាដាបានឲ្យដឹងថាកាណាដានឹងតែងប្រព័ន្ធការពារដែនអាកាស NASAM ដែលផលិតដោយសហរដ្ឋអាមេរិកដើម្បីផ្ដល់ទៅឲ្យអ៊ុយក្រែនបន្ទាប់ពីមេដឹកនាំកាណាដានិងអាមេរិកបានជួបពិភាក្សាគ្នានៅក្នុងសប្តាហ៍នេះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី12ខែមករាឆ្នាំ2023ក្នុងសប្តាហ៍នេះនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau និងប្រធានាធិបតីអាមេរិកលោក Joe Biden បានធ្វើដំណើរទៅកាន់ប្រទេសមិចស៊ីកដើម្បីចូលរួមក្នុងកិច្ចប្រជុំកំពូលរវាងមេដឹកនាំតំបន់អាមេរិកខាងជើងហើយនៅទីនោះលោកត្រូដូបានប្រាប់លោកបៃដិនអំពីការទិញប្រព័ន្ធ NASAM នៅក្នុងកិច្ចពិភាក្សាដាច់ដោយឡែករវាងអ្នកទាំងពីរជុំវិញនឹងការផ្ដល់នូវការគ្រប់គ្រងដល់អ៊ុយក្រែននៅក្នុងសង្គ្រាមជាមួយនឹងរុស្ស៊ីក្រោយសេចក្តីប្រកាសខាងលើរដ្ឋមន្ត្រីការបរទេសកាណាដាលោកស្រីអានីតាអានានបាននិយាយថានេះគឺជាលើកទី1នៃការបរិច្ចាគប្រព័ន្ធការពារដែនអាកាសពីកាណាដាឲ្យដល់អ៊ុយក្រែនNASAM គឺជាប្រព័ន្ធការពារដែនអាកាសរយៈចម្ងាយខ្លីនិងមធ្យមដែលអាចការពារប្រព័ន្ធដ្រូនមីស៊ីលនិងយន្តហោះចម្បាំងជាដើមគួរបញ្ជាក់ផងដែរថាការបរិច្ចាគខាងលើរបស់កាណាដាគឺមានតម្លៃខ្ទង់406លានដុល្លារកាណាដាឬស្មើនឹង 302.6 លានដុល្លារអាមេរិកនិងបន្ថែមពីលើចំនួន500លានដុល្លារកាណាដាគឺជាង370លានដុល្លារអាមេរិកដែលទីក្រុងអូតាវ៉ាបានសន្យាចំពោះទីក្រុងគៀវកាលពីខែវិច្ឆិកាឆ្នាំមុនគិតចាប់តាំងពីសង្គ្រាមផ្ទុះឡើងនៅខែកុម្ភៈឆ្នាំ2022កាណាដាបានប្រកាសផ្តល់ជំនួយយោធាសរុបជាង1000លានដុល្លារកាណាដាគឺ750លានដុល្លារអាមេរិកដល់អ៊ុយក្រែន